ប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin កំពុងតែអះអាងពីជ័យជំនះរបស់ខ្លួននៅឯទីក្រុងកំពង់ផែ Mariupol ប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin កំពុងតែអះអាងអំពីជ័យជំនះរបស់ខ្លួននៅទីក្រុងកំពង់ផែ Mariupol ភាគខាងកើតរបស់ប្រទេសអ៊ុយក្រែនដោយបាននិយាយថា ទីក្រ si ុងនោះត្រូវបានរំដោះរួចរាល់ហើយប៉ុន្តែជាក់ស្ដែងគឺទាហានអ៊ុយក្រែនកំពុងតែវាយបោកវិញខណៈដែលជនស៊ីវិលជាង10000នាក់នៅជាប់កាំងក្នុងទីក្រុងនេះនៅឡើយលោកពូទីនបាននិយាយថាយោធានឹងមិនវាយលុកទីតាំងរឹងមាំចុងក្រោយរបស់អ៊ុយក្រែនដែលនៅមិនទ្រង់ចាក់ដែកនោះទេប៉ុន្តែខ្លួនបានរៀបរៀងពួកគេនៅទីនោះដែលសំបីតាស័តរុយក៏មិនអាចហើយចេញបានដែរជំន ्रिय ផងដែរថា ទីតាំងរោងចក្រដែកមួយនេះមានទីហ៊ានអ៊ុយក្រែនជាង2000នាក់កំពុងតែឈរជើងយ៉ាងស្វិតស្វាញដើម្បីទប់ទល់ការវាយប្រហាររបស់រុស្ស៊ីកងកម្លាំងរុស្ស៊ីក៏កំពុងតែเตรียมទីឲ្យភៀកគីអ៊ុយក្រែនដាក់អាវុធចោលនិងព្រមចោះចាញ់ប៉ុន្តែប្រជាជនអ៊ុយក្រែនមិនបានបញ្ជាសញ្ញានៃការដកថយនោះឡើយ សង្គ្រាមនៅតើបន្តហើយអភិបាលក្រុង Mariupol បានអំពាវនាវឲ្យមានការចម្លៀសភៀមភ្លៀមនិងពេញលិញសម្រាប់ជនស៊ីវិលចំនួន120000នាក់ដែលជាប់កាំងនៅក្នុងទីក្រុងលោកว andim Bichenko បាននិយាយថាវាជារឿងដ៏សំខាន់មួយដែលត្រូវយល់សម្រាប់ប្រជាជនដែលនៅទីនោះជីវិតរបស់ពួកគេគឺនៅក្នុងដៃរបស់មនុស្សតែម្នាក់ Vladimir Putin ជំន نائ ៃប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky <Ngly> ក៏កំពុងតែអំពាវនាវឲ្យប្រទេសលោកខាងលិចបញ្ជូនអាវុធបន្តបន្ថែមទៀតនឹងដាក់ទណ្ឌកម្មកាន់តែតឹងរ៉ឹងទៅលើទីក្រុង Moscou តាមរយៈកិច្ចប្រជុំមួយនៅវិមានក្រឹមឡាំងដែលបានចាប់ផ្សាយតាមទូរទស្សន៍លោក Sergei Sotschuk រដ្ឋមន្ត្រីការបរទេសរុស្ស៊ីបានប្រាប់លោក Vladimir Putin ថាទីក្រុង Mariupol ត្រូវបានរំដោះហើយស្របគ្នានោះដែរលោក Putin ក៏បានចាត់ទុកថា ការរំដោះក្រុងម៉ារីប៉ូលជាបេសកកម្មជោគជ័យមួយរបស់កម្លាំងយោធារុស្ស៊ីយ៉ាងណាក៏ដោយមេដឹកនាំរូបនេះបានបញ្ជាឲ្យរដ្ឋមន្ត្រីការបរទេសរបស់ខ្លួនលុបចោលគម្រោងវាយប្រហារលើរោងចក្រដែក Asstal ក្រុងម៉ារីប៉ូលជាក្រុងមួយស្ថិតនៅក្នុងចំណោមក្រុងផ្សេងទៀតដែលរុស្ស៊ីវាយប្រហារចាប់តាំងពីថ្ងៃទី24ខែកុម្ភៈកន្លងមកមកទល់នៅពេលនេះកម្លាំងយោធារុស្ស៊ីបានចូលគ្រប់ក្រុងក្រុងម៉ារីប៉ូលដែលនៅភៀសខ្លួនហើយ នៅឡើយតែរោងចក្រ Asstal តែប៉ុណ្ណោះដែលមានកម្លាំងយោធាអ៊ុយក្រែននៅឡើយតាមការបញ្ជាក់របស់លោកស៊ូជីហ្សូជូបានប្រាប់លោកពូទីនកម្លាំងអ៊ុយក្រែននៅក្នុងរោងចក្រដែកមានប្រមាណជាង2000នាក់កងលំមករុស្ស៊ីបានដាក់អូសានណវត្តឲ្យកម្លាំងអ៊ុយក្រែនទាំងនេះទំលាក់អាវុធនិងមិនចង់បាត់បង់ជីវិតត្រឹមថ្ងៃទី20ខែមេសាខ្ញុំពិចារណាការវាយប្រហារលើតំបន់រោងចក្រ Asstal មិនមែនជារឿងចាំបាច់ឡើយ លោកពូទីនបានប្រាប់លោកសូជូបែបនេះដោយបន្ថែមថាលោកបានបញ្ជាឲ្យលុបចោលគម្រោងវិយប្រហារបើតាមប្រតិធានធិបតីរុស្ស៊ីយោធារុស្ស៊ីមិនតម្រូវឲ្យចូលទៅក្នុងរោងចក្រទាំងនោះឡើយប៉ុន្តែពួកគេគួរតែបិទតំបន់រោងចក្រនិងហាមឃាត់មិនឲ្យមានការហោះហើឆ្លងកាត់ក្នុងកិច្ចប្រជុំនោះដែរលោកពូទីនបានអំភិមនីយឲ្យយោធាអ៊ុយក្រែនក្នុងរោងចក្រដែកទម្លាក់អាវុធចោលឲ្យរុស្ស៊ីនឹងផ្ដាល់ការគោរពដល់ពួកគេ រួមទាំងផ្ដាល់ជំនួយវិជ្ជាសាស្រ្តដល់អ្នករងរបួសផងចាប់តាំងពីរុស្ស៊ីឈ្លានពានអ៊ុយក្រែនមកអភិបាលក្រុង Mariupol បានរាយការណ៍ថាប្រជាជនស៊ីវិលច្រើនម៉ឺននាក់បានបាត់បង់ជីវិតខណៈដែលហេដ្ឋារចនាសម្ព័ន្ធនៅក្នុងទីក្រុងជាច្រើនត្រូវបានបំផ្លាញ